បាទបងប្អូនសួស្តីថ្ងៃនេះថ្ងៃទី8ខែមីនាបាទថ្ងៃសិទ្ធិនារីបាទអញ្ចឹងយើងមកមើលអឺដើមល្វាបារាំងដែលយើងធ្វើការកាត់បង្ហប់វាកាលពីថ្ងៃទី22ខែកុម្ភៈបាទឃើញថាលាស់ហើយបងប្អូនបាទអានេះលាស់ហើយណាបាទមួយថ្ងៃជា10ថ្ងៃជាងបាទដូចជា15ថ្ងៃបាទ គេថាលាស់ហើយហើយយើងមកមើលប៉ុណ្ណេះយើងអាចយកទៅដាំចិត្តដាំបានហើយបងប្អូនអត់បើកចំហដូចខ្ញុំអញ្ចឹងទេមុននឹងបងប្អូនបើកយកអាគម្របនេះចេញណាបងប្អូនត្រូវយកអីកលវាចំហប្រហែលជាប៉ុណ្ណេះសិនណាបាទឬដោតឈើអីចឹងទៅដើម្បីឲ្យវាទទួលនៅសីតុណ្ហភាពខាងក្រៅស៊ាំហើយបានយើងបើកចំហវាចេញ4 5ថ្ងៃទៀតទៅបានយើងអាចយកទៅដាំបានបាទអញ្ចឹងអានេះគឺវារស់ហើយបាទក្រោយពីយើងធ្វើការប្រហប់ហើយយើងលាបជាមួយនឹងថ្នាំជំនួយឫសអាម៉ាស៊ីនក្រូបាទអញ្ចឹងឃើញថាវាលូតលាស់ល្អបាទ OK អរគុណ។